قوم គ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំង primme ទាំងអស់គ្នាជាទីមេត្រីចង់ដឹងទេលាងពូសកំពុងតែលបីដល់អាចកំបាំងនិងគូអោយខ្លាញ់គឺមានទីតាំងស្ថិតនៅឯចាថាតើនៅឯណានោះឥឡូវយើងតាមដានព័ត៌មានលំអិតទាំងអស់គ្នាបន្ទាប់ពីអ្នកប្រើប្រាស់บันไดសង្គម Facebook ជាច្រើននាពេលថ្មីថ្មីនេះបាននាំគ្នាបង្ហោះចែករំលែកប្រងព្រៀន ពីទីតាំងលាងពោះដល់អាចកំបាំងមួយកន្លែងជាពិសេសមានចំឡាក់ពោះអ្នកក្រៀងដល់ធំធំនៅក្នុងព្រៃដល់សែនស្ងប់ស្ងាត់ព្រមទាំងមានទឹកធ្លាក់ត្រចាក់ស្រេបគួរឲ្យខ្លាញ់មិនតែប៉ុណ្ណោះត្រូវបានមហាជនជាច្រើនបានសួរនាំថាតើទីតាំងនេះនៅឯណាខេត្តណាដែរដោយសារពួកគេឃើញអ្នកបង្ហោះទាំងនោះដាក់ថា online អាចកម្បាំងថ្មីតើបរកឃើញហើយនាំគ្នាគិតថាប្រហែលជានៅប្រទេសកម្ពុជាហើយជាក់ស្ដែងក្រោយពីមានសមណួយជាច្រើនបានសាកសួររោគទីតាំងខាងលើនេះត្រូវបានក្រុមអ្នកស្រាវជ្រាវរោគរូបភាពទាំងនេះទៅបង្ហាញថាគឺមិនមែនស្ថិតក្នុងប្រទេសកម្ពុជាយងទេគឺជាទីកន្លែងទេសចរដល់លេខ1ស្ថិតនៅក្នុងកោះបាលីប្រទេសឥណ្ឌូនេស៊ី បើតាមគេហៈទំព័រ Trip Advisor បានបញ្ជាក់ថាទឹកធ្លាក់នេះមានឈ្មោះថា BG Korea Waterfall ឬគេហៅថា Pura Taman Bali ព្រោះកោះ Bali មានទឹកធ្លាក់ស្រស់ស្អាតជាច្រើនកន្លែងហើយទីនេះគឺជាតំបន់ទេសចរណ៍ដ៏ពេញនិយមដែលលាក់ខ្លួនដ៏អាចកំបាំងមានបង្កប់ទៅដោយអបិយជំនឿ និងរឿងរ៉ាវប្រេងនិទៀនគូអោយចាប់អារម្មណ៍ចានេះគឺជាទីកន្លែងទេសចរដ៏ល្បីមួយនៅកោះបាលីប្រទេសឥណ្ឌូនេស៊ីកាលពីពេលថ្មីថ្មីនេះមានបងប្អូនខ្មែរជាច្រើនឆ្ងល់និងចង់ដឹងថាតើទឹកធ្លាក់នេះស្ថិតនៅឯណាពេលនេះការពិតត្រូវបានបង្ហាញហើយដោយទស្សនវិជ្ជានេះគូអោយខ្លាចមែនតើបងប្អូនរូបចម្លាក់សត្វតែពស់តែម្ដង មានពុះតូចពុះធំជាពិសេសមានពុះនិក្រេតទៀនដែលអ្នកខ្លះឃើញហើយថាគូអុយខ្ល้ายព្រឺព្រួយມັນហៀនទៅលេងទេអ្នកខ្លះក៏បែជានិយាយថាពិតជាប្លែកណាស់ចង់ទៅឃើញផ្ទាល់ថាតើអស្ចារបែបណាទៅជុំវិញនឹងរូបភាពអស្ចារទាំងនេះត្រូវបានមហាជនចង់ដឹងថាតើវាគឺជារឿងប្រេងពុះខ្ល้ายទៅជារូបចម្លាក់ឬក៏គឺជារូបចម្លាក់ដែលធ្វើឡើងដោយដៃមនុស្ស ពន្តែតាមមើលតើរូបភាពអស់ទាំងនេះគឺមានអាយុកាលយូរណាស់មកហើយມັນមិនថ្មីថ្មីនេះឡើយចាថាតើប្រិយមិត្តណាខ្លះចង់ទៅលេងនោះអាចខមមិនខាងក្រោមបានចាហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមឌាន program ថ្មីជាបន្តទៀតដែលតេកតងទៅនឹងអោបអោបផង ពីបំផុតតារាចម្រៀងលោកអានកូនកូឡាបានសម្រេចចាត់ចូលរោងការហើយចំណែកឯកូនក្រមុំពិតជាស្រស់ស្អាតខ្លាំងបាននិយាយដល់ឈ្មោះតារាចម្រៀងអានកូនកូឡាព្រៃមិត្តជាច្រើនប្រកាសជាបានស្គាល់ដោយសារតៃឡូគឺជាតារាចម្រៀងមួយរូបដែលមានទឹកដមសម្លេងពីរោះរីឯរូបរាងទៀតក៏ស្រស់សង្ហាប៉ុន្តែមួយរយៈពេលកន្លងទៅនេះហាក់បីដូចជាស្ងប់ស្ងាត់ពីវិស័យសិល្បៈដោយប្រភពច្បាស់ស្ណិតបានឲ្យដឹងថា លោកគឺជាអ្នករុកស៊ីផ្នែកលក់ដបងគ្រប់ប្រភេទទាំងអអស់ដែលជាមូលហេតុធ្វើឲ្យលោកបាត់មុខពីវិស័យសិល្បៈងាកទៅរកស៊ីយ៉ាងណាមិញតើបតែមួយរយៈពេលខ្លីថ្មីៗនេះលោកក៏បានវិលចូលសិល្បៈវិញធ្វើឲ្យអ្នកគាំទ្ររបស់លោកមានភាពសប្បាយរីករាយជាខ្លាំងហើយលោកក៏ធ្វើឲ្យទស្សនិកជនក៏ដូចជាអ្នកគាំទ្ររបស់លោកកាន់តែភ្ញាក់ផ្អើលនៅរឿងមួយទីដីគឺផ្ញាក់ផ្អើលចម្ពោះរូបថត pre-wedding របស់លោកជាមួយនឹងកូនក្រមុំយ៉ាងស្រស់ស្អាត ជាក់ស្ដែងកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2020ម្សិលមិញនេះលោកបានចូលរងកាហើយដោយមើលឃើញថាកូនកំឡោះកូនក្រមុំពិតជាស័ក្តិសមនឹងគ្នាខ្លាំងណាស់ហើយរូបភាពក៏រំលឹកទៅដោយភាពស្រស់ស្អាតរួមផ្សំជាមួយสนามយុញឹមផុងនោះបន្ថែមពីនោះទៀតក៏មានហ្វេនហ្វេនជាច្រើនបានចូលរួមត្រេកអរចំពោះថ្ងៃពិសេសរបស់លោកថងដែរចាសូមចូលរួមអបអរផង ពេលនេះលោកអានកូនកូឡាបានចូលរំកាហើយជាមួយនឹងកូនក្រមុំដល់ស្រស់ស្អាតបាទមកពីវិស័យសិល្បៈមួយរយៈដោយសារតែលោកងាកទៅរកស៊ីវិញគឺលក់ដបងតើបតែមួយរយៈពេលខ្លីនេះតែប៉ុណ្ណោះលោកបានងាកចូលវិស័យសិល្បៈវិញស្រាប់តែលេចលឹកដំណឹងថាជិតរៀបការពេលនេះរៀបការបានចារហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណ សុំគោរពលា